មិនសរសើរមិនបានបរិះម្នាក់តស៊ូរៀនសូត្រធ្វើស្គរពីឪពុកដើម្បីរក្សាស្នាដៃជីតាឲ្យគង់វង្សឧបករណ៍ភ្លេងខ្មែរមានច្រើនប្រភេទហើយសុទ្ធសឹងជាឧបករណ៍មានតម្លៃសម្រាប់ការប្រគំភ្លេងខ្មែរក្នុងនោះក៏មានឧបករណ៍ភ្លេងមួយឈ្មោះថាស្គរក្នុងន័យថែរក្សានៅកេរដំណែលភ្លេងខ្មែរបរិះម្នាក់បានខិតខំតស៊ូរៀនសូត្រអំពីរបៀបធ្វើស្គរពីឪពុកដើម្បីរក្សាកេរដំណែលដូនតារបស់ខ្លួនក្រឡេកទៅមើលទឹកដៃស្អាតវិញយើងអាចនិយាយបានថាពិតជាល្អអស្ចារ្យព្រោះថាបរិះម្នាក់នេះបានចំណាយពេលរាប់ឆ្នាំរៀនសូត្រពីឪពុកនិងជីតារហូតដល់ក្លាយខ្លួនជាអ្នកជំនាញក្នុងការធ្វើឧបករណ៍ទាំងស្គរខ្មែរពិសេសគឺទឹកដៃនៃការធ្វើស្គរដ៏ល្អស្អាតមិនធម្មតារហូតមហាជនមានការចាប់អារម្មណ៍ជាខ្លាំងកូនខ្មែររូបនេះបានចាប់យកអាជីពជាអ្នកធ្វើស្គរដោយសារតែការស្រឡាញ់ចិត្តចង់ថែរក្សាស្នាដៃដូនតាខ្មែរហើយក៏ជាមុខរបរតចំនួនរបស់គ្រួសារដូច្នេះការដែលមានចិត្តចង់ថែរក្សាអភិរក្សជារឿងសំខាន់កុំចាំដល់បាត់បង់ទើបស្ដាយក្រោយជាមួយគ្នានេះដែរឃើញថាឧបករណ៍ដែលប្រសូតចេញពីទឹកដៃរបស់លោកមួយមួយឃើញថាសែនល្អលើសពីការរំពឹងដែលទឹកដៃចេញមកមានក្បាច់រចនាគួរជាទីទាក់ទាញសមនឹងបទពិសោធន៍ដែលបានរៀនកាលពីកន្លងមកតាមរយៈបទសម្ភាសជាមួយសារព័ត៌មានលោកពៅពិសីម្ចាស់សិប្បកម្មលក្ខណៈគ្រួសារធ្វើស្គរដែលស្ថិតនៅភូមិស្រែចន្ទាសង្កាត់ព្រះស្រែស្រុកឧដុង្គមាជ័យខេត្តកំពង់ស្ពឺនិយាយថាសិប្បកម្មធ្វើស្គរនេះជាមុខរបរតចំនួនរបស់គ្រួសារលោកតពីជាតាដល់ឪពុកនិងរូបលោកផ្ទាល់លោកពិសីដែលជាសិប្បករមួយរូបបន្តជំនាញមួយនេះពីឪពុកដោយសារតែការស្រឡាញ់ចូលចិត្តនិងចង់ថែរក្សាស្នាដៃដែលបានបន្សល់ទុកពីដូនតាខ្មែរហើយលោកចាប់អារម្មណ៍ជាមួយសិប្បកម្មធ្វើស្គរនៅឆ្នាំ2015គិតមកដល់បច្ចុប្បន្ន9ឆ្នាំហើយអាចរកប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារបានគួរសមលោកពិសីនិយាយថាឧបករណ៍មួយចំនួនទៀតមានបង្ហាញពីចម្លាក់ក្បាច់ខ្មែរយ៉ាងស្រស់ស្អាតសម្រាប់វត្ថុធាតុដើមលោកបានទិញពីគេដូចជាស្បែកក្របីសម្រាប់ធ្វើស្គរធំស្បែកគោសម្រាប់ធ្វើស្គរសយ៉ាំហើយស្គរនេះផងដែរភាគច្រើនធ្វើពីដើមកុកគីនឹងមានឈើជាច្រើនទៀតទៅតាមតម្រូវការក្នុងការផលិតរបស់លោកការធ្វើស្គរនិងឧបករណ៍មួយចំនួនទៀតលោកថាមិនលំបាកទេសម្រាប់លោកដោយមូលហេតុថាលោកបានរៀនសូត្រនិងសិក្សាស្វែងយល់ជាមួយឪពុកតាំងពីក្មេងចំពោះស្នាដៃចំណេះចំណាញដែលលោកឪពុកបានបន្សល់ទុកជាកេរដំណែលលោកពិសីថាចង់ឲ្យក្មេងជំនាន់ក្រោយបន្តនិងថែរក្សាស្នាដៃដូនតាខ្មែរបន្តទៀតហើយលោកក៏មានការព្រួយបារម្ភផងដែរដោយសារតែរបរនេះតលតែស្រឡាញ់ចូលចិត្តមានការផ្ចិតផ្ចង់ទើបអាចធ្វើបានគួរជម្រាបដែរថាស្នាដៃរបស់លោកពិសីពិតជាល្អរហូតមានការគាំទ្រទាំងក្នុងនិងក្រៅប្រទេសក៏ដោយតាមបណ្ដាខេត្តនានាដោយស្គរធំរបស់លោកពិតកងឬកងរំពងចេញមកពីរុះរណ្ដំមង្គលអាស៊ីកម្ពុជាឱកាសផ្ដល់ជូនក្នុងតម្លៃពិសេសសម្រាប់អ្នកចង់ខ្លាយជាដៃគូលក់ដុំនិងលក់រាយខាងយើងខ្ញុំមានសាប៊ូជាច្រើនប្រភេទសាប៊ូបោកគក់ទឹកក្រអូបបន្ទន់សាច់ក្រណាត់សាប៊ូលាងចានទឹកបាញ់ជូតកញ្ចក់សាប៊ូលាងដៃមង្គលអាស៊ីលេខ1ឯកទេសកម្ចាត់ស្នាមប្រឡាក់និងមានក្លិនក្រអូបស្រស់ស្រាយមង្គលអាស៊ីមានទីផ្សារស្រាប់នៅគ្រប់បណ្ដាខេត្តក្រុងនិងលក់ដាច់នៅគ្រប់ផ្សារទំនើបក្នុងប្រទេសកម្ពុជាសម្រាប់ឲ្យអតិថិជនអាចជឿទុកចិត្តបានមង្គលអាស៊ីភ្លឺចែងចាំងដូចថ្មីសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខ0167537781 0974429918សូមអរគុណ